ក្រុមបាល់ទាត់បរិសិទ្ធបានផ្ញើបញ្ជីឈ្មោះទៅឲ្យយូហ្វាតាំងពីសប្តាហ៍មុនប៉ុន្តែសម្រាប់ឈ្មោះមូកូកូគឺក្លឹបចុះបញ្ចូលទៅក្នុងឈុតប៊ីប្រទេសសាតាគេមិនទាន់គ្រប់អាយុ16ឆ្នាំដែលមិនទាន់អាចចុះឈ្មោះនៅក្នុងឈុតធំបានប៉ុន្តែយុវជនជំនាញខាងបញ្ចប់ទីរនេះបានឈានចូលដល់វ័យ16ឆ្នាំនៅថ្ងៃទី20ខែវិច្ឆិកាបាត់នេះក្លឹបអាចមានសិទ្ធិប្រើប្រាស់ឈ្មោះរបស់គេបាននៅក្នុងការប្រក
ន់ក្រុងដោយកីឡាករ Clayton Babayaro លេងឲ្យក្លឹបបាទិតអេនដេលេកការប៉ះជាមួយនឹងក្រុមបាទាត់ Stowe Bocheres គ្រានៅអាយុ16ឆ្នាំនិង87ថ្ងៃនៅឆ្នាំ1994តារាឆ្នើមរបស់ក្រុមបាទាត់អ្នកមានបុណ្យបាសេឡូណាម្នាក់នឹងក្លាយទៅជាកីឡាករដែលរកបានចំណូលច្រើនបំផុតមួយរូបនៅក្នុងក្លឹបក្រោយពីបានបន្តកងត្រារហូតដល់ឆ្នាំ2025កីឡាករអ្នកចាំទី Mark Andre Ter Stegen របស់ក្រុមបាទាត់អ្នកមានបុណ្យបាសេឡូណានឹងត្រូវបន្តកងត្រាថ្មីមួយបន្ថែមទៀតដែលអាចធ្វើឲ្យរូបគេស្នាក់នៅទឹកដីខេមនូរហូតដល់ឆ្នាំ2025ជាស្ដែងការជជែកទៅលើកិច្ចប្រឹងប្រែងថ្មីមួយនេះត្រូវបានធ្វើឡើងចាប់តាំងពីមានការរីករាលដាលនៃវីរុសឆ្លង COVID-19 មកម្ល៉េះប៉ុន្តែការពិភាក្សាទាំងនោះត្រូវបានបន្លាយពេលជាយូរដោយវាត្រូវបានគេរាយការណ៍ថាទីភ្នាក់ងាររបស់កីឡាករ Mark Andre Ter Stegen មិនបានយល់ស្របចំពោះលក្ខខណ្ឌមួយចំនួនរបស់ក្លឹបតែទោះជាយ៉ាងណាក៏ដោយការពិភាក្សាថ្មីៗនេះប្រភពជិតស្និទ្ធមួយបានប្រាប់ទៅកាន់សារព័ត៌មាន ESPN ថាកិច្ចសន្យាថ្មីរបស់កីឡាករសញ្ជាតិអាល្លឺម៉ង់រំនេះអាចនឹងត្រូវបានរៀបចំធ្វើឡើងជាផ្លូវការនៅដំណាច់ខែនេះហើយប្រហែលជាអាចនៅមុនពេលដែលការប្រកួត EL Clasico ទៅនឹងក្រុមបាទាត់ Real Madrid ចាប់ផ្ដើមផងដែរមិនតែប៉ុណ្ណោះដែរស្ថិតនៅក្រោមលក្ខខណ្ឌនៃកិច្ចព្រមព្រៀងថ្មីនេះកីឡាករ Mark Andre Ter Stegen នឹងទទួលបានការដំឡើងប្រាក់ឈ្នួលយ៉ាងច្រើនសន្ធឹកសន្ធាប់ដោយសារទៅតាមសារៈសំខាន់នៃការបង្ហាញចំនួនលេងរបស់គេជូនក្រុមហើយវានឹងធ្វើឲ្យអ្នកចាំទីរំនេះខ្លាចទៅជាកីឡាករដែលរកបានចំណូលច្រើនជាងគេបំផុតនៅក្នុងក្រុមផងដែរគូបញ្ជាក់ផងដែរថាកីឡាករវ័យ28ឆ្នាំរំនេះបានបង្ហាញថារូបគេគឺជាអ្នកចាំទីដ៏ឆ្នើមម្នាក់នៅក្នុងវិស័យបាល់ទាត់ជាមួយនឹងទម្រង់លេងដែលស្ថិតនៅក្នុងកម្រិតកំពូលមួយសម្រាប់ក្រុមបាល់ទាត់នៃមែនបុនបាសេឡូណាបន្ទាប់ពីបានផ្លាស់ប្ដូរមកពីក្រុមបាល់ទាត់បូរីសបន្ទាប់ពីបានផ្លាស់ប្ដូរមកពីក្រុមបាល់ទាត់បូរីសមកឈិងកាឡាបាច់នៅក្នុងឆ្នាំ2014ក្នុងតម្លៃខ្លួនប្រមាណ12លានផោនខ្លាំងណាស់កីឡាករខ្សែប្រយុទ្ធនេម៉ាបានទាញទម្លាក់វីរៈបរិសរបស់ក្រុមបាទាត់ជម្រើសជាតិប្រេស៊ីលម្នាក់ឡើងមកឈរនៅលេខ2នាមជាអ្នកដែលរកបានក្របាល់ច្រើនបំផុតនៅក្នុងក្រុមបាទាត់ជម្រើសជាតិកីឡាករខ្សែប្រយុទ្ធនេម៉ាបានវ៉ាដាច់កំណត់ត្រាចាស់របស់អតីតខ្សែប្រយុទ្ធកំពូលរ៉ូណាល់ដូណាហ្សារីអូចំពោះក្របាល់ទី2របស់គេដែលរកបានជួយឲ្យក្រុមបាទាត់ជម្រើសជាតិប្រេស៊ីលបានជួយឈ្នះទៅលើក្រុមបាទាត់ប៉េរូនៅរាត្រីថ្ងៃអង្គារកន្លងទៅនេះជាសញ្ញាកីឡាករខ្សែប្រយុទ្ធឆ្នាំរបស់ក្រុមបាទាត់ប៉ារីសសាំងហ្សឺម៉ាំងរូបនេះអាចរកបានក្របាល់ Hat-trick នៅក្នុងជំនួបជម្រុះពានរង្វាន់ World Cup របស់ក្រុមបាទាត់ជម្រើសជាតិប្រេស៊ីលនៅទីក្រុងលីម៉ាដែលបានជួយឲ្យដែលបានទទួលជ័យជំនះទៅលើក្រុមម្ចាស់ផ្ទះដោយលទ្ធផល 2-4 មិនតែប៉ុណ្ណោះនេម៉ារកបានក្របាល់សរុបចំនួន64គ្រាប់ហើយនៅក្នុងចំណោមការបង្ហាញខ្លួនចំនួន103ប្រកួតសម្រាប់ក្រុមបាទាត់ជម្រើសជាតិប្រេស៊ីលដែលបានទាញទម្លាក់វីរៈបុរសរ៉ូណាល់ដូណាហ្សារីអូចេញពីចំណាត់ថ្នាក់លេខ2ទៅក្នុងបញ្ជីឈ្មោះកីឡាករដែលរកបានក្របាល់ច្រើនជាងគេបំផុតសម្រាប់ក្រុមបាទាត់ជម្រើសជាតិគូបញ្ជាក់ផងថារ៉ូណាល់ដូណាហ្សារីអូរកបានក្របាល់62គ្រាប់នៅក្នុងចំណោមការបង្ហាញខ្លួនចំនួន98ប្រកួតសម្រាប់អាជីពរយៈពេល17ឆ្នាំជាមួយនឹងក្រុមបាទាត់ជម្រើសជាតិប្រេស៊ីលគណៈដែលគាត់អាចឈ្នះពានរង្វាន់ World Cup បានចំនួន2ដងផងដែរគណៈដែលគាត់អាចឈ្នះពានរង្វាន់ World Cup បានចំនួន2ដងពានរង្វាន់ Copa America ម្ដងនិងពានរង្វាន់ Confederation Cup ផងដែរសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងនៅក្នុងការអានអត្ថបទព័ត៌មានកីឡាទាំងអស់នេះនៅត្រង់ចំណុចណានោះក៏សូមមេត្តាអធិស្ឋានផងដែរ
ជាចុងក្រោយក៏សូមបងប្អូនកុំភ្លេចជួយ click នៅលើពាក្យ Subscribe ក៏ដូចជាដាក់រូបកណ្ដឹងផងដែរដើម្បីទទួលបាននូវវីដេអូអត្ថបទព័ត៌មានកីឡាថ្មីៗបន្ថែមទៀតជារៀងរាល់ថ្ងៃអំពី Channel YouTube របស់យើងខ្ញុំសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ។